សូមអរគុណសូមសម្រាប់សវលអេរិយាបថ ជាការពិតណាស់នេះគឺជាផ្ទាំងគំនូរសិល្បៈដែលបញ្ជាក់អំពីរឿងរ៉ាវជាច្រើនហើយក្នុងនោះយើងបានប្រសិទ្ធនាមដ៏អស្ចារ្យមួយគឺសិល្បៈដើម្បីសន្តិភាពប៉ុន្តែយើងក៏បានចារភ្ជាប់រឿងរ៉ាវពិតប្រាកដនៅក្នុងនោះមានទាំងការបំផ្លិចបំផ្លាញអាយុជីវិតនិងបេតិកភណ្ឌលំដាប់ថ្នាក់ពិភពលោកដែលបាត់បង់គ្មានថ្ងៃនឹងអាចសាដើមឡើងវិញគឺបាត់បង់ជារៀងរហូតសង្គ្រាមគឺកើតឡើងរំលាយនៅសន្តិភាពសង្គ្រាមកើតឡើងដោយការបំផ្លាញគ្រប់បែបយ៉ាងហេដ្ឋារចនាសម្ព័ន្ធសង្គ្រាមបានបំផ្លាញសាសនា សង្គ្រាមបានបំផ្លាញសាលាមិនឲ្យសិស្សានុសិស្សបានសិក្សាសង្គ្រាមបានសម្លាប់គ្នាទៅវិញទៅមកទោះបីជាធ្លាប់រាប់អានគ្នាយ៉ាងណាក៏ដោយសង្គ្រាមបានបំផ្លាញអាយុជីវិតដល់អ្នកដែលមានគុណរបស់យើងគឺវីរៈកងទ័ពជួបមុខសង្គ្រាមគ្មានអ្នកណាចង់បានឡើយសង្គ្រាមគឺជាការបង្ហូរឈាមដើម្បីបញ្ជាក់អំពីអំណាច សង្គ្រាមគឺជាមហិច្ឆតាដ៏អស្ចារ្យប៉ុន្តែអ្នកដែលរងនៅសង្គ្រាមពិតជារងការឈឺចាប់អាណោចអាធន់សោកសៅហួសប្រមាណដោយសាររន្ធត់ដោយសារកំសត់ដោយសារបាត់បង់និងអ្វីអ្វីជាច្រើនដែលយើងនឹកស្មានមិនដល់ដើម្បីបានសង្គ្រាមសូមពិភពលោក បង្កើតនៅចលនាចរចាវប្បធម៌សន្ទនាការសន្ទនាបញ្ចប់សង្គ្រាមដោយការចរចាសន្តិភាពយើងសូមប្រកាសនិងបន្លឺសម្លេងឲ្យបានឮទាំងអស់គ្នាតាមរយៈសម្លេងនៃការផ្សាយរបស់ page ទាំង3គឺ page របស់ឡាកាម៉ូ page របស់លោកតាន់កំសួរនិង page សារព័ត៌មានរបស់ ខេត្តសៀមរាបនិងបងប្អូនអាចធ្វើការបន្តសម្លេងជាបន្តបន្តបញ្ជាក់ថាប្រទេសកម្ពុជាត្រូវការសន្តិភាពសូមបងប្អូនទាំងអស់គ្នាជួយស្រែកថាប្រទេសកម្ពុជាត្រូវការសន្តិភាពសូមចាប់ផ្ដើមសូមស្រែកអស់ពីបេះដូងដើម្បីបញ្ជាក់ទៅកាន់ពិភពលោកថា ប្រទេសកម្ពុជាត្រូវការសន្តិភាពសូមស្រែកឲ្យអស់ពីចិត្តចង់បានប៉ុណ្ណាសូមស្រែកប៉ុណ្ណោះខ្ញុំនឹងស្រែកជាមួយបងប្អូនពេលដែលខ្ញុំក្រោយរាប់3 1 2 3ប្រទេសកម្ពុជាត្រូវការសន្តិភាពអរគុណមហាវិនិស្សកម្មដែលកើតឡើងយើងបានឃើញថានៅក្នុងរូបភាពនេះក៏មានម្ចាស់រូបថត បាននឹងកំពុងនៅក្នុងកម្មវិធីរបស់យើងឪពុកបាត់បង់កូនប្រពន្ធបាត់បង់នៅស្វាមីកូនបាត់បង់នៅឪពុកជាទីស្រឡាញ់ដូច្នេះគណៈពេលនេះយើងខ្ញុំមានកិត្តិយសសូមគោរពអញ្ជើញម្ចាស់រូបនៅលើផ្ទាំងសិល្បៈដើម្បីសន្តិភាពអញ្ជើញមកកាន់វេទិកាដើម្បីថ្លែងលើចំណាប់អារម្មណ៍ ផែម៉ោង7ពេលនេះលឺសលេងមួយគ្រាប់ទៅអត់ទាន់មានណាចាញ់ពីសាលាទេពេលលឺម្ដងទៀតទៅចាក់ចាញ់ពីសាលាទាំងអស់គ្នាទៅខ្ញុំអត់ហ៊ានរត់ចោលម៉ែទេម៉ែក៏ថានាងនឹងឯងទៅមុនម៉ែតដល់ពេលនេះខ្ញុំអត់ហ៊ានរត់ចោលម៉ែទេខ្ញុំខ្ញុំជួយយកនំដាក់ក្នុងកន្ត្រកឲ្យម៉ែ ទៅពេលហើយជីមកវិញទៅខ្ញុំស្នើឲ្យខ្ញុំខ្ញុំខ្ញុំតាមខ្លួនអូនខ្ញុំស្នើឲ្យខ្ញុំក៏ទៅជួបមកខ្ញុំស្នើអីកាលថ្ងៃទី24ទៅកាត់បាញ់ទៅគ្រាប់ឆាកក៏ទៅខ្ញុំនឹកឃើញខ្ញុំស្នើ កងទ័ពក៏ដូចជាឪពុកបងប្អូនសាច់ញាតិឲ្យគាត់អង្គអាចក្លាហានការពារទឹកដីនាំសន្តិភាពជូនប្រជាពលរដ្ឋរបស់យើងវិញ ខ្ញុំជូនពរឲ្យគាត់អង្គអាចក្លាហានមានសុខភាពល្អសំណាងល្អមានមានសត្រូវទាំងអស់សូមសូមឲ្យគាត់សូមឲ្យគាត់មកយកឈ្នះចោលសៀមឲ្យបាននាងត្រឡប់ទៅនេះវិញទៅផ្ទះវិញជួបឲ្យនាងជួបអូននេះពី ខ្ញុំក៏ឲ្យតាំងទៅយើងឈ្នះគឺមានសត្រូវដែលឈ្លានពានទឹកដៃយើងឲ្យពេលបាញ់ទៅឲ្យចំទីទិសដៅដែលសៀមវាទៅកំភ្លើងទៅគ្រឿបកុំឲ្យវាបាញ់យើងកើតជួនឲ្យមានសុខភាពបងទៅបើយើងមានសុខភាពអស់ទាំងអស់គ្នាកុំមានណាបាត់បង់អាយុជីវិតទៅទៀត អូយមានពាក្យពេចន៍អីសំណូមពរដល់ឆាកអន្តរជាតិឲ្យប្រទេសធំធំជួយរកយុត្តិធម៌ឲ្យកម្ពុជារបស់យើង នាងខ្ញុំសូមជូនពរសូមជូនជម្រាបដល់មរទេអស់ជួយជួយកម្ពុជាផងកម្ពុជាមិនចង់បានសង្គ្រាមទេចង់ត្រឡប់ទៅផ្ទះវិញចង់ជួបឪពុកវិញបងប្អូនសាច់ញាតិដូចដើមមិនចង់ចេះទេយ៉ា គណៈពេលនេះខ្ញុំតំណាងឲ្យប្រជាជាតិនិងសូមប្រជាជាតិទាំងមូលខ្ញុំសូមបង្ហាញកាយវិការក្នុងចិត្តខ្ញុំសូមក្រាបបាក់ដល់ដីដល់វិរៈកងទ័ពជួរមុខអ្នកបានពាក្យនៃជីវិតសូមអរគុណក្រុមគ្រួសាររបស់វិរៈកងទ័ពជួរមុខដែលបានឲ្យក្រុមគ្រួសាររបស់ខ្លួនទៅធ្វើជាទ័ពទៅធ្វើជាអ្នកស្នេហាជាតិទៅធ្វើជាអ្នកការពារមាតុភូមិរបស់ខ្ញុំនិងរបស់យើងទាំងអស់គ្នា។